ធានប៉ុណ្ណឹងចម្លើយមាន4ណាតើចម្លើយមួយណាត្រឹមត្រូវយើងតម្រូវយើងគណនាដដែលទេណាព្រោះគេឲ្យយើងគ្រីកដល់គឺយើងត្រូវគណនាដែរអញ្ចឹងគណនាគឺយើងធ្វើនៅដាក់ព្រៀងដែរអញ្ចឹងតម្លៃប៉ុណ្ណឹងខ្ញុំគិតថានេះបន្ទុកនេះយ៉ាងខ្លះគេឲ្យយើងប្រហែលជា5បន្ទុកណាបើធៀបពីចំណងលោកគ្រូគេហៅកន្លះបន្ទុក5ស្មើកន្លះ10ស្មើ1ណា OK អញ្ចឹងយើងទៅគណនាវាទៅយើងឃើញថា A យើងអាចសរសេរថាយើងអាចផ្ដាច់បានដែរឥឡូវនេះបងប្អូនអត់នេះទេយើងផ្ដាច់វាចេញបាទឬខ្សែអានេះសំទោសមើលប្រធានអញ្ចឹងមែនហើយខាងក្រោមមានរឿងនេះអីអានេះអត់ទេអីជួយមើលតិចណាអូអានេះដាច់គ្នាណាចេះអញ្ចឹងឬទី348យើងអាចចេញមកស្មើនឹងអឺ2ស្វ័យគុណ3 2ស្វ័យគុណ3គុណ16គុណ3ទៅ2ស្វ័យគុណ3គុណនឹង6ណាអញ្ចឹងយើងស្មើ2ស្វ័យគុណ3គុណឲ្យ6យើងសេសិនមកហើយខាងក្រោមឬទី3នៃ5 6កន្លែងនេះយើងអាចចេញបាន2ស្វ័យគុណ3ចេញមកយើងបើមិនយល់ទេយើងផ្ដាច់វាទៅ2ស្វ័យគុណ3 2ស្វ័យគុណ3គុណឲ្យរឹសទី3នៃ6លើរឹសទី3នៃ5 6សម្រួលបានហើយនេះស្មើនឹង2ណាតម្លៃ OK ចំណុចទី1ចំណុចទី2 ពីរគេឲ្យយើងគេមាន1លើ4ស្មើនឹង n លើ1 100នោះតម្លៃ n ស្មើនឹងទេហើយចម្លើយមាន4ដែរបាទអញ្ចឹងអាទី1បាន5អាទី2បាន5អញ្ចឹងនេះស្រួលហើយណាស្រួលមែនទេឃើញបានឃើញបែរឃើញចម្លើយណាអញ្ចឹងដើម្បីរក n អញ្ចឹងនាំឲ្យ n ស្មើនឹង1គុណឲ្យ100លើ4ស្មើនឹង20 25អញ្ចឹងទៅគូកន្លែង25ទៅណាសំណួរទីរ៉ូម៉ាំងទីពូសុកចង់ទិញកង់មួយណាពូសុកចង់ទិញអើកូនមិនបាច់កត់ប្រធានទេណាកង់មួយថ្លៃ350ពាន់រៀលគាត់សន្សំបាន60% តើគាត់ខ្វះប្រមាណតើគាត់ខ្វះប្រាក់ប្រមាណនេះខ្ញុំកាត់កាត់ទេបើប្រធាននៅក្នុងក្រដាសយើងខ្ញុំកាត់ខ្លះប៉ុន្តែដល់ទៅយល់ណាឥឡូវអឺយើងធ្វើទៅយ៉ាង OK លោកគាត់មានប៉ុណ្ណាយើងអាចធ្វើបានតាមវិធីរូបមន្តយើងក៏បានធ្វើតាមណាក៏បានដែរហើយតែបានចម្លើយសមាមាត្រក៏បានណាធ្វើមិនក៏បានធ្វើមិនឲ្យតែឃើញចម្លើយណាពេលប្រឡងអត់មានតម្រូវថាអូនេះឯងត្រូវធ្វើតាមរូបមន្តទេអត់ទេណាចេះតាមក្បាច់នារីធ្វើក្បាច់នារីចេះតាមក្បាច់បរោះក្បាច់បរោះចេះតាមក្បាច់ទាំងពីរភេទយកទាំងពីរភេទ។ មានអញ្ចឹងបាច់ពីភេទអត់ មាន បាច់ថៃពួត okay អញ្ចឹងចម្លើយវាចម្លើយទៅណាអញ្ចឹងយើងទៅរកពូសុកទិញកង់ប៉ុណ្ណឹងតើគាត់ខ្វះប្រមាណរកប្រាក់បាទប្រាក់ហ្នឹងយើងអាចតាងវាទៅប្រាក់ x ដែលពូសុកដែល សុខត្រូវការ ពូសុកណាបាទខ្វះបាទអាចតែអញ្ចឹងមកយើងតាង x ឲ្យហើយអាការដែលយើងរក x នេះមានន័យថាយើងដូចយើងតាង x ចឹងណាហ្នឹងរបៀបយើងសរសេរតាងសរសេរឲ្យហើយសរសេរឲ្យរកគឺមិនតាងក្រោមទេអញ្ចឹងយើងឃើញថាអីគេ23ច្បាប់ copy សងខាងវត្តខ្លាឃ្មុំអីគេដាក់លុប okay តោះអញ្ចឹងយើងឃើញថាកង់មួយយើងអាចសេសមាបានណាកង់មួយកង់មួយតម្លៃវាថ្លៃណាថ្លៃអឺ35,000រៀលកង់មួយថ្លៃប៉ុណ្ណឹងឥឡូវគាត់សន្សំបានណាកង់មួយនេះគាត់សន្សំបានអត់ដឹងប៉ុន្មានទេសន្សំបានអឺ Magic word. ប្រាក់ដែលគាត់មានប៉ុន្មានហើយ អ អឺ60%អញ្ចឹងនៅខ្វះណាខ្វះអញ្ចឹងអាខ្វះនេះខ្វះ40% It's been a week. យើងអាចសេចបានទេ បាទ អញ្ចឹងកន្លែងនេះដែលយើងតាមខាងលើអេត្រូវអត់ x នេះគឺបាន40ខ្វះ40ឬក៏យើងអាចរកម្យ៉ាងទៀតយើងរកអា60ប្រហែលទៅយើងទៅដកអា3អា35,000ដកទៅឃើញតម្លៃអីទេណា x អាចស្មើនឹងប៉ុណ្ណេះគុណនឹង60គឺស្មើ100%គឺស្មើប៉ុណ្ណឹងគុណ60ដកវាមកតាមរូបមុនណាទីទៅខ្ញុំនឹងធ្វើឲ្យឥឡូវយើងឃើញប៉ុណ្ណេះយើងរកឲ្យឃើញនៅតែអញ្ចឹងមិនត្រូវណាតែអញ្ចឹងវាអត់ត្រូវក៏ប៉ុន្តែនេះបើសិនជាគិតជាភាគរយនេះកង់មួយគិតជាភាគរយនេះគឺ100 100%អញ្ចឹងអាភាគរយនៅនេះណាអញ្ចឹង40%គឺត្រូវខ្វះកន្លែងនេះគឺ x នេះតែអញ្ចឹងមិនត្រូវ បាទ ហើយ បាទ កង់មួយតម្លៃប៉ុណ្ណេះបើគិតជាភាគរយ100អ្នកអរនេះតើហើយនេះអញ្ចឹងអ្វីដែលគាត់ខ្វះគឺគាត់ខ្វះ40%អញ្ចឹងទៅរក x អញ្ចឹងនាំឲ្យ x ណានាំឲ្យ x គឺស្មើនឹង40គុណឲ្យ350ពាន់នេះលើ100ស្រួលទេអា40%យើងរួមសូន្យចោលមួយអានេះសូន្យមួយច្រើនលុបឲ្យចោលមួយទៀតនឹងរបៀបសម្រួលអញ្ចឹងគុណយកមកអឺសូន្យមាន3យើងអាចសាក់0 1 2 3 4 0ដង0 4 5ដង20ទៀត0មួយទៀតត្រាទុក2 4 3ដង12 12នឹង2 14អញ្ចឹង140ពាន់គ្នាអញ្ចឹងនេះអីអញ្ចឹងដូចនេះគាត់ខ្វះប្រាក់140ពាន់រៀល okay នេះយើងចប់របៀបទី2ណារបៀបទី1អញ្ចឹងក្នុងការករណីខ្លះកូនខ្លះក៏អាចធ្វើរបៀបទី2នេះបានដែររបៀបទី2យើងអាចធ្វើម៉េចទី1យើងយកអឺរកដូចនេះរកប្រាក់បាទ x ដែលពូសុកខ្វះអញ្ចឹងអា x នេះអា x នេះវាត្រូវស្មើណាអឺ350ពាន់រៀលដកឲ្យបាទ350ពាន់គុណឲ្យ 60ចាយដល់100ត្រង់អើយនេះតាមរូបមន្តយើងណាអានេះ60%ខាងគាត់យកប៉ុណ្ណឹងដល់60%នឹងឃើញថ្លៃហើយណាអញ្ចឹងយើងទៅធ្វើមើលតើវាឃើញអញ្ចឹងដូចគ្នាអត់បើធ្វើអញ្ចឹងទៅវាឃើញអត់ដូចគ្នាមានន័យថាយើងខុសបាទឥឡូវសម្រួលចោលដងណាអានេះ300 3000ដល់35,000ណា35,000គុណឲ្យនឹង6 130គុណ18 20 21ពាន់ OK 210ពាន់អញ្ចឹងយើងយក350ដកឲ្យ300អស់សំទុះ200 200 10ពាន់ត្រូវអត់ដល់មកឃើញទេចេះយើងឃើញ350ពាន់ដកឲ្យ210ពាន់ឃើញបាទ0អានេះ4អានេះ1ឃើញដូចគ្នាទេបាទអញ្ចឹងចម្លើយ x ស្មើនឹង140ពាន់រៀលដូចអញ្ចឹងធ្វើតាមរបៀបណាក៏ឃើញអញ្ចឹងដែរបាទបើសិនជាកូនកូនអ្នកលក់ដូរតាមវិធីនោះស្រួលជាងណាគិតទៅតាមណាក៏បាន ចង់ថាសាច់លក់ដូរធ្វើថ្ងៃនេះវាគ្រួសារមួយ បាទអញ្ចឹងចម្លើយអញ្ចឹងវិជាទាំងអស់នេះសិតតែវិជាដែលអាច Hello, so what are you doing? ជីវជីវ បាទពួកមនុស្សយើងសំដែងតិចទៀតតចរិតកាលណាអរិយាបថមិនសមរម្យកូនមកចឹងមួយជីវិតណាកែសម្រួលហើយទេអត់មានតូចទៀតទេបដូរអរិយាបថរៀនត្រូវមានបិចមានសភៅសរសេរខ្ញុំជឿថាកូនមិនចេះទេណាសូម្បីតែខ្ញុំដាក់ឲ្យគឺដឹងតែចប់តែម្ដងហើយអត់ដែលខំប្រឹងប្រែងធ្វើទេណាកូនចង់បានអីឲ្យឪពុកម្ដាយយើងមើលចង់បានអីគេចង់បង្ហាញភាពទន់ខ្សោយរបស់យើងឲ្យគាត់មានទេមករៀនរាល់ថ្ងៃចង់បង្ហាញភាពទន់ខ្សោយហ្នឹងហ៎មិត្តភក្តិខ្លះនាំយើងឲ្យធ្លាក់រណ្ដៅទេមិត្តភក្តិខ្លះនាំយើងឲ្យវារីកចម្រើនក្នុងការសិក្សាវ័យយើងនេះអត់មានទៅញ៉ៃញ៉ៃក្រៅពីសិក្សាទេខំប្រឹងប្រែងឡើងណាប្រយ័ត្នថ្ងៃក្រោយវាបន្ទោសខ្លួនឯងមិត្តភក្តិអូសទាញ OK តមួយទៀតអឺទី3ខាងនេះហើយបងអត់ទេយល់ទេ យល់ បាទ OK តោះ ខូខូ ហើយរកមកនោះពេលយើងសេសេ សេច មែនទេសេជាអស ជាអសរមានន័យថាអានេះគឺប្រាក់ដើមនេះយើងគិតមើលប្រាក់ដើមគុណនឹងអត្រាការប្រាក់ដែលទទួលបានពីប្រាក់ដើមមានថាប្រាក់ដើមក្នុង60%តើប្រាក់ចេញប៉ុន្មានណាអត្រាការប្រាក់ហើយបើត្រូវយើងចង់សេអញ្ចឹងយើងគិតថាប្រាក់ដើមដកឲ្យប្រាក់ដើមគុណនឹងអត្រាចែក100ណាតែយើងសេនេះដើមប្រាក់ដើមពីទូទៅយើងតាំងវាដោយសារ P0 ឃើញទេហើយនេះគឺដកឲ្យ P0 គុណឲ្យអត្រាការប្រាក់គឺតាំងដោយ R ណាហើយចែកមិនចែកទេដោយសារ R ហ្នឹងគឺជាអត្រាការប្រាក់ណាអមថាអត្រាការប្រាក់100ចែកមក R គឺ1លើ100ឬក៏100លើ100 OK តោះនេះអើបើសិនជា រកទី1ចែកអាហ្នឹងចង់យើងយកគី48ចែកគី6ហ្មងស្គាល់គី8ហើយយើង48ឬ តាមបាន បានដូចគ្នាទេតែធ្វើមិនឲ្យទៅឃើញចម្លើយចង់ធ្វើតាមវិធីណាក៏ធ្វើទៅ បានចម្លើយត្រូវ បាទសំខាន់ចម្លើយ A គឺស្មើ2បើខ្ញុំឃើញ2បងឃើញធ្វើឃើញ4អាហ្នឹងបងធ្វើតាមវិធីណាក៏គ្មានត្រូវដែរអញ្ចឹងណា OK អញ្ចឹងចម្លើយត្រូវគឺ OK ហើយខ្ញុំមើលទៅរបៀបស្រាយគេបើស្រាយត្រូវហើយអត់មានបញ្ហាទេដល់យើងខុសកើតមួយទៀត អូយមែន កំណត់ អូយអញកងអញខកកមក Now you want to see me naked? ចាំឲ្យស្អីទីតទីអត់ ស្លេនេះដូចជាធ្វើ ចា យើង គាត់នេះ ទៅ តាមចឹងមានចឹងយ៉ាង បាទអាទី3នេះគឺធ្លាប់ចេញប្រឡងនេះព្រមដែរបាទធ្លាប់ចេញណាដូចជាឆ្នាំមុនក៏ចេញដែរអញ្ចឹងតម្រង់ដដែលដដែលជាងការបដូរតលេខទេកណនី A B C យើងដូចគ្នាតែ A ស្មើប៉ុន្មាន B ស្មើប៉ុន្មាន C ស្មើប៉ុន្មានណាយើងទៅរកអញ្ចឹងដើម្បីទៅរកតម្លៃ A B C បានលុះត្រាតែកូនសរសេរតម្រង់នេះឲ្យចូលតម្រង់នេះបានណា សេតម្រង់ខាង A នេះឧទាហរណ៍ថាលោកគ្រូថានេះជាតម្រង់ A ចុះអានេះនឹងតម្រង់ B ណាយើងសរសេរតម្រង់ A ឲ្យដូចតម្រង់ B ទៅតម្រង់ B គឺរាង AX បូក B បូក C លើ x ដកដក1តែតម្រង់ A អញ្ចឹងដើម្បីធ្វើតម្រង់ហ្នឹងបានទាមទារឲ្យយើងបំបែកអាហ្នឹងឲ្យចូលតម្រង់នេះណាឥឡូវយើងមាន2x ការ៉េដក x បូក3លើ x ដកដកឥឡូវយើងមានអញ្ចឹងតើពិនិត្យមើលក្រោយមើលអត់ឃើញមែនទេឃើញទេ OK តោះអញ្ចឹងយើងធ្វើតម្រង់នឹងបានលុះត្រាតែលេខខាងលើនេះវាមានកតានឹង x ដកដក1ណាយើងធ្វើទៅជា x ដក1យើងធ្វើមិនបាទអញ្ចឹងខ្ញុំសេ 2x ការ៉េយើងធ្វើមិនទាញកតា x ដក1បានដកឲ្យ2 2x ថែមបន្ថែមបន្ថយតួខ្លួនឯងណា x ការ៉េដក 2x ប៉ុន្តែកណ្ដាលគេមាន x ទេណាយើងបូក x សល់ដែរទេមើលដែរណាចឹងយើងធ្វើជាកន្សោមកន្សោមនេះសក់ទាញ 2x ចេញក្រៅសល់ x ដក1ហើយយើងនឹងសម្រួលចោលណាប៉ុន្តែនេះយើងចង់បាន x ដក1ទៀតណាយើងអាចសរសេរមិនឲ្យសិញចេញ x ដក1អញ្ចឹងដក1នេះយើងបន្ថែមណាយើងបន្ថែម x ដក1រួចហើយបូកឲ្យ1ដល់សល់ចុងក្រោយ3កូនមើលអត់តណាកន្លែងហ្នឹងយើងត្រូវបន្ថែមបន្ថយមិនពីកន្សោមហ្នឹងឲ្យមាន x ដក1ណាហើយខាងក្រោមសល់លេខសល់ចឹង មើលតហ្នឹង ខ្ញុំចង់អាន បាទនេះឃើញ x ដកដក1ទៅដល់បន្ទាប់មកយើងផ្ដាច់ទៀតផ្ដាច់ឲ្យចូលទម្រង់នេះផ្ដាច់ទេផ្ដាច់យ៉ាងម៉េចចឹងយើងឃើញ 2x ការ៉េដក 2x យើងផ្ដាច់ទៅសល់ x ដក1នេះដាក់ចឹងមករួចហើយបូកឲ្យ x ដក1លើ x ដក1រួចហើយបូកនេះបូកចូលគ្នាឃើញ4លើ x ដកដក1ទម្រង់ហ្នឹងចូលទម្រង់វាណាចឹងសម្រួលវាមកតិចទៀតយើងសម្រួលវាបានចឹងយើងឃើញទី 2x ចេញក្រៅនៅសល់ x ដកដក1លើ x ដក1បូកឲ្យអានេះយើងអាចសម្រួលបានទេប៉ុន្តែខ្ញុំអត់ទាន់សម្រួលចាំសម្រួលទាំងអស់ណាបូកឲ្យ4លើ x ដក1តោះមកយើងសម្រួលពេលដែលយើងសម្រួលទៅយើងចូលទម្រង់នេះទាញយកបានណា OK ឥឡូវសម្រួលបាន 2x បូកឲ្យកន្លែងនេះប៉ុន្មាន1បូកឲ្យ4លើ x ដកដក1ឃើញទេកន្សោម2ស្មើគ្នាបានលុះត្រាតែមេគុណរបស់កន្សោមមួយមួយស្មើគ្នាណា ទម្រង់ដូចគ្នា ax ហេ ax c យើងគឺជាលេខហើយ b យើងគឺជាលេខអញ្ចឹងចេញមកលេខហើយ c យើងនៅខាងលើ x ដក1នេះលើ x ដក1អញ្ចឹងយើងអាចសេបានអានេះយើងសេចូលវិញមកពី x ការ៉េដកឲ្យ x បូក3លើ x ដក1គឺស្មើប៉ុណ្ណឹងនោះគេបាន x សំដៅ a ស្មើនឹង2 b ស្មើនឹង1 c ស្មើនឹង2 ចម្លើយ ABC បាទជំរុំបែបនេះអឺចាំមើលខ្ញុំនឹងរកវិញ្ញាសាណាមួយដែលមានទម្រង់បែបហ្នឹងខ្ញុំតាមមកដើម្បីយើងរកលេខណា លោកគ្រូមកយើងដឹងថាត្រូវបន្ថែមបន្ថយតួណា អឺដើម្បីបន្ថែមបន្ថយតួគុំនៅគិតចេះបាទសំណួរត្រង់បាទល្អយើងគិតថាតើពី x ការ៉េហើយគេបែក x ដល់1តើយើងត្រូវបូកបន្ថែមប្រមាណដើម្បីទាញកតាទៅហើយចែកនឹង x ដល់1បានគិតណានេះអ្វីសំខាន់គឺគេបែកនេះតើយើងមាន 2x ការ៉េនេះយើងអត់បានគិតតួខាងក្រោយទេណាយើងមាន 2x ការ៉េតើទៅថែមលេខណាឬដកលេខណាដើម្បីឲ្យនៅសល់ x ដក1ដូចគេបែកខាងក្រោយអានេះយើងត្រូវគិតថាត្រូវបូកឬដកនឹងប្រមាណដើម្បីឲ្យសម្រួល x ដក1បានណានេះយើងបន្ថែមសំណួរខ្លួនឯងឥឡូវមាន 2x ការ៉េចឹងទាញយ៉ាងម៉េចឲ្យនៅសល់ x ដក1ដើម្បីសម្រួលវាហើយវាត្រូវសម្រួលវាព្រោះអា x នេះក៏មានភាពឯងទេណាឃើញទេ គោលទី1គឺនៅសល់តែ a អីទេអត់មានភាពបែកទេចឹងគោលគិតអានោះភាពបែក x ដក1អញ្ចឹងតបូកបន្ថែមប្រមាណដើម្បីទាញកតាឲ្យចេញមកសល់ x ដក1ឃើញទេអញ្ចឹងកូនឯងមិនត្រូវគិតថាបូកដកហ្នឹងអបមកថាខ្ញុំដាក់ 2x ឃើញទេទាញ 2x ចេញក្រៅអានេះសល់ x អានេះនៅសល់1ឃើញទេតើសញ្ញាហ្នឹងបូកដកបាទយើងគិតទៀតឃើញទេវាត្រូវបូកឬដកបើសិនអានេះបូកនេះបូកដែរលើបូកដែរបាទផ្ដាច់វាបានតែនឹងមួយឯងចំណាំខ្លួនឯងអញ្ចឹងកន្លែងនេះបានយើងត្រូវថាដកពេលយើងថែមមកប៉ុណ្្នឹងបានយើងមកសម្លឹងតួកដាលយើងមានអីទេដក x អញ្ចឹងឥឡូវយើងដាក់ដក 2x អញ្ចឹងកដាលយើងមានដក x អញ្ចឹងយើងត្រូវបូកវិញប៉ុន្មានដើម្បីសល់ x ដក x វិញត្រូវបូកថែម x វិញណាបូកថែម x មកវានៅសល់ដក x ដែរ 2x ការ៉េដក 2x បូក x នៅសល់ 2x ការ៉េដក x ដដែលការបន្ថែមការបន្ថយនេះគឺថែមយ៉ាងម៉េចអត់ឲ្យលើសធាតុដើមទេដើមមិននៅដដែលកុំឲ្យថែមហើយលេងអត់ដកមកវិញណាដល់ដកមកវិញខុសហើយទៅតែឯងហើយណាអត់ណា OK ហើយបន្ថែមបន្ថយបន្ថែមបន្ថយអញ្ចឹងរហូតដល់ចូលតម្រងនេះចូលតម្រងហ្នឹងហើយចប់ទាញយកបាន ណាទម្រង់ដូចគ្នាមេគុណស្មើគ្នានេះទម្រង់នេះស្មើនេះអញ្ចឹងមេគុណវាត្រូវតែស្មើគ្នាណាមេគុណវាស្មើគ្នាព្រោះអញ្ចេះ IC ប៉ុណ្ណេះបានអញ្ចឹងអាប៉ុណ្ណេះស្មើទម្រង់នេះអញ្ចឹងយើងឃើញថា A ស្មើ2 B យើងវាស្មើ1 C យើងស្មើនឹង4ណាទាញយក OK ប៉ុណ្ណឹងមានអីសួរទៀត បើអត់តង់សួរណាព្រោះពេលខ្លះអាចប្រឡងខែហ្នឹងចេញណាពេលគ្នាហើយបើអត់ចេះទៀតអាហ្នឹងក៏ខ្ញុំមិនដឹងថាត្រូវជួយបងប្អូនតាមវិធីណាទេចេះជួយខ្លួនឯងផងណាចង់ឲ្យទេវតាជួយយើងជួយខ្លួនឯងពេលដែលយើងជួយខ្លួនឯងបានទេវតាបាច់ជួយបាច់ប្រព័ន្ធ ពេលប្រឡងឲ្យធូបមកបាច់នៅព្រះអង្គដង្ការនេះមិនបាច់ទេណាតែខ្លះពេលប្រឡងនោមផងអាចផងនោមផងអាចផងភ័យដោយសារយើងវាអត់ច្បាស់ខ្លួនឯងរៀនឲ្យស្គាល់ចំណុចខ្លួនឯងខ្សោយអីបកកែអីយើងខំប្រឹងហ្នឹងទៅដល់រួចហ៎ អា x ដក1 អ ហើយខ្ញុំបន្ថែមទៅកូននោះត្រូវបន្ថែម2 2កសោមណាអានេះ2យើងគិតថាមួយកសោមអញ្ចឹងយើងចង់ផ្ដាច់ x ដក1ទៀតយើងត្រូវបន្ថែមដក1សិនឲ្យចូលតម្រងសិនដក1ព្រោះយើងផ្ដាច់មកឃើញ x ដក1លើ x ដក1ពេលយើងដាក់ដក1បន្ថែមយើងបូក1វិញមកហ៎បាទណាថែមថយថែមថយវានេះគេហៅថាថែមបន្ថយតួហ្នឹងដែលយើងរៀនបន្ថែមបន្ថយតួហ្នឹងយកហ្នឹងមកប្រើបូកថែមដកដកថែមបូក1ណាទៅមិនអាទម្រង់ខាងលើដែលពេលយើងបន្ថែមបន្ថយនៅដដែលអត់ឲ្យប្រែប្រួលទេដដែលមានន័យថាម៉េច 2x ការ៉េដក x បូក3តែកូនឯងគិតមើលទៅក្នុងហ្នឹងពេលដែលយើងស៊ីសងទៅតើទម្រង់ដដែលទេបាទបើដដែលយើងគុំវា2 2នេះគុំ2នេះគុំ2នេះបូកយកគេលេខអាចបូកបានចូលមកណាអីហ្នឹងតោះហើយ OK ហើយបើសិនជាយើងចប់ភាសានេះខ្ញុំនឹងបន្ថែមមក20ភាសាបន្ថែមមកទៀតបាទរៀនច្រើនអត់អីទេពេលដែលចេះទៅស្រួលខ្លួនពេលរៀនវិញ្ញាសាច្រើនទៅមានយើងអាចមើលគ្រូវិញ្ញាសាអញ្ចឹងខ្លាំងវាតម្រង់ដដែលដដែលទេគ្រាន់ខ្ញុំបដូរលេខតិចតួចនេះហើយនៅនេះ នៅគ្រូ លេខមកទៀតនេះថែ បាទមិនតែយើងហើយជាអាចត្រឹម5ភាសាទៅត្រឡប់10ភាសាទៀតព្រោះយើងខែនេះច្រឡំនៅសប្តាហ៍ទី2ទី3ណា3ហ៎ តាមតាមតាម 16ដល់7ហ៎គេយើងតាមអាចលើកមកហ្នឹងដើម្បីជួយបន្តិច OK ទី4ណាចំណុចទី4ដោះស្រាយប្រព័ន្ធសម័យកាលតាមវិធីជំនួសតាមវិធីជំនួស OK ប្រធានគេឲ្យយើងធ្វើតាមវិធីណាយើងដាច់ខាតត្រូវធ្វើតាមវិធីហ្នឹងបើអញ្ចឹងទេអត់បានបន្ទុកទេណា ឥឡូវប្រព័ន្ធរបាយការណ៍វាឲ្យចេះ x បូក 2y ស្មើនឹង6ហើយនឹង 4x បូក 3y ស្មើនឹង4 OK នេះជាសមីការទី1នេះជាសមីការទី2យើងធ្វើតាមវិធីជំនួសណា បាទកូនកន្លែងខ្លះបើកូនអត់ច្បាស់ទេកូនអាចសរសេរស្មើនេះទៀតមកណាដើម្បីទាញរក a ណា ax បូក b បូកឲ្យ c លើ x ដក1ហ្នឹងកូនទាញបាន a ស្មើ2 b ស្មើ1 c ស្មើ4ទាញជំនួសចឹងមកណាដាក់ច្បាស់ខ្លួនឯងឥឡូវយើងធ្វើតាមវិធីជំនួសឥឡូវកាត់សមីការដែលយើងយកមកធ្វើគឺសមីការណាក៏បានដែរសមីការមួយមែនទេគេមកយកមួយមកយើងឃើញថា x បូក 2y ស្មើនឹង6ចឹងយើងទាញរកអីបាទនាំឲ្យទាញរកអីបានហើយណានាំឲ្យ x ស្មើនឹង6ដក2 2y អានេះជាសមីការទីដាក់វាច្បាស់សមីការទី3ចឹងបន្ទាប់មកយើងយកអីគេយក3ជំនួសក្នុងប្រមាណយកមួយមកប្រើនៅសល់ក្នុងប្រមាណសម័យកាលណាមិនទាន់ប្រើសម័យកាល2ពេលយើងទាញមួយហើយមិនយកមួយទៅជំនួសក្នុងមួយវិញទេណាយើងជំនួសក្នុង2នេះអត់បានប្រើមិនយើងយកមួយមកប្រើណាយើងទាញបានប៉ុណ្ណេះបានជាសម័យកាល3។ ចឹងយើងយក3មកចូលរួមក្នុង2ហើយប្រាប់គេថាគេបានបាទអញ្ចឹងគេបានម៉េចអឺ4ដោយសារ x យើងស្មើប៉ុណ្ណេះ4កតាឲ្យ6ដក2 2y បូកឲ្យ 3y ស្មើនឹង4អានេះមិនបាច់ដាក់លេខទៀតទេដោះស្រាយមកណាអញ្ចឹងយើងគុណបញ្ចូលមកឃើញ24ដកឲ្យ 8y បូកឲ្យ 3y ស្មើនឹង4អានេះបូកចូលគ្នាស្មើដក 5y អញ្ចឹង24មកខាងនេះបាទស្មើនឹងដក20ត្រូវទេអញ្ចឹង y ស្មើនឹង4បាទ y ស្មើ4អញ្ចឹងបានយើងប្រាប់គេបន្តទៀតទៅយក y ស្មើ4ជំនួសក្នុង1ណាក្នុង1ក៏បានក្នុង3ក៏បានដែរឃើញដូចគ្នាអីចាក្នុង1អញ្ចឹងគេបានអឺ x បូកឲ្យ2កតាឲ្យ4ស្មើនឹង6អញ្ចឹងនាំមក x ស្មើនឹងដក2អញ្ចឹងប្រាប់គេចុងក្រោយដូចនេះប្រព័ន្ធសមីការមានចម្លើយ x ស្មើដក2 y ស្មើនឹង4OK បាទនេះធ្វើឲ្យត្រឹមត្រូវខ្លួនឯងមិនបាច់ទៀងទាត់ក៏បានប៉ុន្តែបើដើម្បីកុំឲ្យខុសទៀងទាត់បន្តិចទៅយកតម្លៃប៉ុណ្ណឹងចំនួនសមីការនឹងមើលតើវាស្មើទេបើស្មើត្រឹមត្រូវហើយណាសាកមើលបានណា x ស្មើ12ចំណុចចូលទៅ12 y ស្មើនឹង4គុណបញ្ចូល8អញ្ចឹង8បោះមកខាងនេះដល់2ដល់2ស្មើដល់2ពិតអញ្ចឹងចម្លើយនឹងត្រឹមត្រូវ100%ណាបាទគេយើងនឹងបន្តទៀតនៅមកក្រោយ OK ជួយបន្ត។